បាទជម្រាបសួរពុកម៉ែបងប្អូនថៃដែរខ្ញុំបាទឆានែលរវីបានមកដល់នៅក្រុងធេបមហានគរគឺសួនសាធារណៈមួយនៅខាងក្រោយខ្ញុំបងប្អូនទេសភាពខាងក្រោយខ្ញុំស្អាតមែនតើបាទអញ្ចឹងបន្តិចទៀតខ្ញុំនឹងអរដើររីវីវឲ្យបងប្អូនទស្សនាសួនសាធារណៈនៅខាងក្រោយនេះជាកន្លែងហាត់ប្រាណមួយនៅក្នុងប្រទេសថៃហើយក៏មានអវ័យជាច្រើនកន្លែងហាត់ប្រាណគឺកន្លែងនេះស្ងាត់មួយយ៉ាងបងប្អូនគឺស្ងាត់ហើយក៏ដល់ពេលយើងមកហាត់ប្រាណធ្វើឲ្យយើងបែកញើសទៅសុខភាពល្អគឺបងប្អូនដែរអ្នកស្រឡាញ់សុខភាពគឺមកហាត់ប្រាណនៅសួនសាធារណៈនេះគឺស្ងាត់ល្អមែនតើអ្នកបងប្អូនអញ្ចឹងបងប្អូនទៅទស្សនាទេសភាពនៅក្នុងសួនសាធារណៈនេះទាំងអស់គ្នាអូខេបាទបងប្អូននេះដែរជាកន្លែងសួនសាធារណៈមួយបងប្អូនទស្សនាជាមួយខ្ញុំបាទរាវីទាំងអស់គ្នាហើយក៏មានកន្លែងចំត្រីបងប្អូននេះបងប្អូនកន្លែងចំត្រីមួយក៏សបោថៃតែងមែនតើបាទប៉ុន្តែគេឲ្យចំណៃហូបពួកចោយឲ្យចំណៃវាស៊ីពួកចោយអញ្ចឹងអញ្ចឹងក៏វាអត់សូវចេញមកឲ្យយើងឃើញទេបងប្អូនហើយសួនសាធារណៈនេះក៏មិនធំប្រមាណដែរបងប្អូនហើយក៏បងប្អូនដែរតេតេគាត់អាសាមហាត់ប្រាណណាបងប្អូនហើយកន្លែងនេះសបោដើមឈើធំធំមែនតែនបាទហើយកពស់ខ្ពស់អូល្អមែនតែនបងប្អូនណែបាទបងប្អូនទស្សនាខាងមុខជាមួយខ្ញុំបាទទាំងអស់គ្នាហើយការខ្ញុំដើរនេះរៀងញ័រទេបងប្អូនព្រោះអត់ទាន់មានលុយទិញដងការពីរំញ័រទេថ្លៃពេកបាទព្រោះដងការពីរំញ័រថ្លៃអញ្ចឹងក៏ពុកម៉ែបងប្អូនទស្សនាធម្មតាធម្មតាសិនទៅញ័រតិចតិចខ្លះហើយកន្លែងនេះដែរក៏មានកន្លែងអង្គុយលេងហើយសងខាងនេះក៏មានផ្លូវល្អមែនតើបាទមកទៅនេះវិញបងប្អូនគឺកន្លែងអង្គុយកំសាន្តល្អមែនតើបាទខ្ញុំមកសាមកហាត់ប្រាណកន្លែងហ្នឹងបងប្អូនក៏កន្លែងនេះក៏យ៉ាស្ដេចបងប្អូនទស្សនាស្ដេចអានឹងគេហៅស្អីគេស្ដេចឬទាំងហែនខ្ញុំក៏ដឹងដែរស៊ូមអស់ប៉ុណ្ណឹងយូមើលមាន200%បងប្អូនស្អាតស្អាតម្ល៉េះកតុយសស្អាតគួរស្រឡាញ់ហ្មងតែននេះបងប្អូនតុយសនេះស្អាតហូយមើលសង្សារវានៅលើវិញ្ញាយគ្នាអញ្ចឹងអញ្ចឹងសត្វក៏មានគូវាវ៉ាវហត់ទៅវិញទៅមកទៅវិញទៅមកចាំខ្ញុំទៅចិត្តតិចវារត់អត់វាអត់រត់អត់ផ្អើលទេបងប្អូនក៏ទេសភាពត្រង់នេះក៏ស្អាតមែនតើបាទហើយក៏ដើមឈើគេកាត់ស្អាតបាទហើយកន្លែងនេះក៏មានសម្រាប់ហាត់ប្រាណប៉ុន្តែចាស់ចាស់បន្តិចហើយវាអត់សូវល្អប្រមាណដូចស្រីថ្មីថ្មីទេហើយគេក៏ហាត់ប្រាណម្ដុំហ្នឹងបងប្អូនហាត់ប្រាណទៅវិញទៅមកទៅវិញទៅមកអញ្ចឹងបងប្អូនអើយកន្លែងនេះស្អាតមែនតែនបាទពុកម៉ែបងប្អូនចិត្តសុភាពល្អមែនតែនបាទអូយខាងក្រោយខ្ញុំល្អមែនតែនបាទបងប្អូនទស្សនាអ្វីដែលប្លែកប្លែកនៅខាងមុខបន្តជាមួយខ្ញុំបាទចានារាវីហើយខាងក្រោយនេះខ្ជិលល្អណាស់បាទហើយបងប្អូនបាទសំណាចង់ថតវីដេអូ vlog ជាមួយខ្ញុំរាវីនៅក្នុងប្រទេសថៃអីបងប្អូនអាចទំនាក់ទំនងជាមួយខ្ញុំបាទ Facebook រាវីឬ Page រាវីឬ YouTube រាវីបានបងប្អូនទស្សនាវ៉ាយល្អមែនតើបាទបងប្អូនអញ្ចឹងទស្សនាអ្វីផ្លាយផ្លាយខាងមុខទៀតក៏ស្អាតបាទហើយក៏ឡាននេះប្រឡោះដើរប៉ុន្តែឡាននេះគឺចាស់ចាស់មែនតើបាទគឺអត់ថ្មីទេក៏ចាស់
ហើយកន្លែងនេះគឺកន្លែងចំត្រីកន្លែងចំត្រីក៏សបោត្រីបាទតែងតែងប៉ុន្តែខ្ញុំក៏ខ្លាចវាខំដៃអត់ហ៊ានចាប់ទេបលាយនឹងសាត្រីមែនតែនបងប្អូនត្រីច្រើនបាទត្រីឬត្រីបងប្អូនស្រុកបងប្អូនហៅត្រីស្រុកខ្ញុំហៅត្រីត្រីប្រហែលហៅខុសគ្នាតិចតួចបាទអត់អីទេបងប្អូនបាទបងប្អូនថ្ងៃនេះដែរក៏មានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនអរគុណពុកម៉ែបងប្អូនដែលបានតាមដានកាត់ channel ខ្ញុំបាទរាវីថ្ងៃនេះក៏អរគុណពុកម៉ែបងប្អូនដែលបានចុច subscribe ឲ្យ channel ខ្ញុំបាទហើយកុំភ្លេចចុច comment ម្នាក់មួយម្នាក់មួយបើសិនតែខ្ញុំខុសទាស់ត្រង់ណាសូមមេត្តាអភ័យទោសចំពោះខ្ញុំបាទ channel រាវីផងហើយថ្ងៃនេះដែរក៏សូមបញ្ចប់វីដេអូត្រឹមនេះហើយចឹងទស្សនាអ្វីដែលប្លែកៗនៅខាងមុខបន្តទៀតអូខេ let's go bye bye នេះហើយបងប្អូនកន្លែងនេះក៏មានកន្លែងអង្គុយលេងស្អាតស្អាតមែនតើបាទក៏ហើយនឹងទេសភាពយើងហាត់ប្រានរត់ហាត់ប្រានលេងទៅក៏អូហូស្អាតហើយសុបាយទៀតនេះពុកម៉ែបងប្អូនបងប្អូនបានមកដល់កន្លែងនេះហើយបងប្អូនប្រកាសជាមិនចង់ទៅណាទេព្រោះឃើញទេសភាពតាទាំងម៉ោង